អ្នកណាក៏បានដែរជួយខ្ញុំផងតើខ្ញុំមានបាបកម្មអ្វីក៏ធ្ងន់ប៉ុណ្ណេះអ្នកណាសម្លាប់មាតាបិតាគឺជាគង្គស្នាដែលគេហៅថាអនន្តរិយកម្មរងទុក្ខសែនធ្ងន់រាប់មើលលានឆ្នាំនេះហើយហៅថាបាបកម្មយើងត្រូវចងចាំញាតិមិត្តប្រស្រីបំបែកព្រះសង្ឃចងកម្មវេរាចិនខ្មៅកាត់មកជាមាត្រូវផែនពណ៌សទ្ធាស្រូបមានប្រណីមហាសែនជ្រើលាក់ក្នុងនរួងអវិជ័យរស់នៅគេឈ្មោះឥតនៃទោះចង់វិលវ័យក៏គ្មានថ្ងៃឡើយអនន្តរិយកម្មត្រូវចាំឲ្យជាងអ្នកធ្វើបាប្រាំងទុំធ្ងន់ណាស់លោកអើយនៅរួងសែនជ្រើរងចាំអ្នកហើយគ្មាននោណាឡើយអាចស្រោយស្រងបានអ្នកដែលសាងបាបនឹងព្រះអរហន្តកម្មកាចបានតមមកដល់នរងសែនធ្ងន់ខោះមិនរំលើងនេះជាផលកម្មដែលបងកើតឡើងតាមពុទ្ធដីកានៃយើងអ្នកសាងត្រូវតែតទូលត្រូវចាំឲ្យជាងអ្នកធ្វើបាប្រាំងទុំធ្ងន់ណាស់លោកអើយនៅរងសែនជ្រើរងចាំអ្នកហើយគ្មាននោណាឡើយអាចស្រោយស្រងបានអ្នកដែលសាងបានឹងព្រះអរហន្តកម្មកាចបានតាមមកដល់នៅរងសែនធ្ងន់គោះមិនរំលើនេះជាផលកម្មដែលបងកើតឡើងតាមពុទ្ធដីកានៃយើងអ្នកសាងត្រូវតែ